នេះគឺជាឡានឆារ៉ូឡេត្រេកឆ្នាំ2021ដែលមានតម្លៃចាប់ពីខ្ទង់26,000ដុល្លារនៅសហរដ្ឋអាមេរិកហើយវាក៏នឹងមានវត្តមាននៅក្នុងប្រទេសកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះដែរឡានSUVខ្នាតតូចរបស់អាមេរិកមួយនេះប្រើម៉ាស៊ីនសាំងថ្មីចំណុះ1.2លីត្រ turbo ទំហំ 3 ស៊ីឡាំងមានកម្លាំងមួយរយសាមសិបប្រាំពីរសេះនិងកម្លាំងរមូលពីរយដប់ប្រាំបួនញូតនម៉ែត្រដែលមានកម្លាំងខ្លាំងជាងម៉ាស៊ីនចាស់ចំណុះ1.4លីត្រដែលវាធ្លាប់បានប្រើកន្លងមកដល់ទៅ15សេះហើយនោះវាដំណើរការដោយប្រើអប់លេខអូតូ6វគ្គនិងពងមួយហើយអាចរត់ពីកុងទ័រសូន្យដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល8.6វិនាទីនិងមានកម្រិតស៊ីសាំងជាមធ្យមប្រាំពីរលីត្រក្នុង100គីឡូម៉ែត្របានន័យពីរូបរាងវិញឡានឆារ៉ូឡេត្រេក
SUV ខ្នាតតូចបែបនេះឡាន Chevrolet Trax ឆ្នាំ 2024 មានប្រវែងតួខ្លួន វែងជាងមុន 279 មីលីម៉ែត្រ កម្ពស់ទាបជាងមុន 101 មីលីម៉ែត្រ ទទឹងធំជាងមុន 51 មីលីម៉ែត្រ ហើយមានកម្លាតពីកង់មុខទៅកង់ក្រោយ ឆ្ងាយជាងមុន 152 មីលីម៉ែត្រ បើប្រៀបធៀបទៅនឹង Chevrolet Trax ឆ្នាំ 2023 ចូលទៅមើលផ្នែកខាងក្នុងវិញ វាក៏បានពង្រឹងគុណភាព ក៏ដូចជាការរៀបចំមើលទៅពិតជាស្អាត ទំនើបទាន់សម័យ និងធំទូលាយជាងមុនផងដែរ ក្នុងនោះវាបានបំពាក់កុងទ័រ Digital ទំហំ 8 អ៊ីង និងអេក្រង់កំសាន្ត Touch Screen ទំហំ 11 អ៊ីង ហើយក៏មាន Option ពិសេសមួយចំនួន ដូចជាមុខងារកម្ដៅកៅអីមុខ មុខងារកម្ដៅដៃចង្កូត មុខងារជួយបញ្ជាម៉ាស៊ីន 2 ចម្ងាយ និងកន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែជាដើម បាននិយាយពីប្រព័ន្ធសុវត្ថិភាព និងជំនួយការបើកបរវិញ Land Chevrolet Trax ឆ្នាំ 2024 មានបំពាក់ប្រព័ន្ធ Chevy Safety Assist មកស្តង់ដារ ដោយក្នុងនោះរួមមានទាំងប្រព័ន្ធ Frank Auto ប្រព័ន្ធចាប់ Frank នៅពេលមានអ្នកដំណើរថ្មើរជើងនៅខាងមុខ ប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅខាងមុខ ប្រព័ន្ធផ្ដល់សញ្ញាពីកម្លៀតឡានខាងមុខ ចង្កៀងមុខវៃឆ្លាតអូតូ ប្រព័ន្ធរក្សាឡានឲ្យនៅក្នុងកន្លង និងប្រព័ន្ធផ្ដល់សញ្ញាពេលចាក់ចេញពីកន្លង ហើយក៏មាន Option បន្ថែមទៀត ដូចជាប្រព័ន្ធកំណត់ល្បឿនថេរ តាមយានយន្តខាងមុខ ប្រព័ន្ធផ្ដល់សញ្ញាពេលផ្លាស់ប្ដូរកន្លង ជាមួយនឹងមុខងារ Blind Spot ប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅខាងក្រោយឆ្លងកាត់និងប្រព័ន្ធជំនួយចូលចតនៅខាងក្រោយទៀតផង កុំភ្លេចចុច Share វីដេអូនេះនិង Follow Page អ្នកមួយផងអរគុណ